លីណាលោកគ្រូខ្ញុំបានស្ដាប់លោកគ្រូបានយល់ធម៌ប្រពុតច្បាស់ហើយតែខ្ញុំពន្យល់គេមិនអាចនិយាយពន្យល់គេបានបើជជែកពន្យល់ធម៌ប្រពុតទៅជាមានពាក្យនិយាយត្រូវជាមួយគ្នាខ្ញុំឈប់និយាយហើយព្រោះគេយល់ដោយគេខ្ញុំយល់ច្បាស់ធម៌ដោយខ្ញុំបាទអានឹងមើលពេលវេលាមើលកាលមើលបុគ្គលដែរបើដឹងថាមិនអាចនិយាយគ្នាបានក៏មិនបាច់និយាយដូចព្រះអង្គក៏មិនមែនចេះតែនិយាយដូចវគ្គលិដែលនៅចិត្តព្រះអង្គហ្នឹងព្រះអង្គអត់និយាយជាមួយមិនព្រោះវគ្គលិទៅសម្រាប់តែមើលមុខព្រះអង្គវគ្គលិទៅនឹងអង្គុយមើលប្រភពព្រះអង្គស្រឡាញ់សម្រស់ព្រះអង្គអីចឹងព្រះអង្គអត់និយាយជាមួយដូចយូរទៅបានព្រះអង្គនិយាយជាមួយដល់ពេលវេលាអានឹងត្រូវមើលការមើលពេលវេលាដែរចន្ទាជម្រាបសួរលោកគ្រូនាងខ្ញុំមានសំណួរតើមនុស្សស្លាប់ទៅហើយពិតជាមានវិញ្ញាណនៅវល់វល់មែនអត់លោកគ្រូព្រោះប្អូនប្រុសនាងខ្ញុំទើបស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍ចាស់ចាស់គាត់ថានៅវល់វល់តែនាងខ្ញុំធ្លាប់ស្ដាប់លោកគ្រូបានប្រាប់ថាអត់មានទេអរគុណលោកគ្រូហ្នឹងហើយកិច្ចដែលយើងគួរធ្វើសម្រាប់អ្នកស្លាប់ហើយគឺមានត្រឹមតែតក្កណានុពទានប៉ុណ្ណឹងពពុតប្រាប់យើងអស់ហើយអញ្ចឹងណារឿងនៅវិលមិននៅវិលសុទ្ធតែជារឿងលើសវិស័យដែលយើងគិតទោះវិលក៏យើងមិនដឹងធ្វើម៉េចមិនវិលក៏យើងវាមិនដឹងច្បាស់លាស់ប៉ុន្តែកិច្ចសម្រាប់អ្នកដែលស្លាប់ទៅនោះគឺមានត្រឹមតែតក្កណានុពទានប៉ុណ្ណឹងឲ្យទានចំពោះអ្នករស់ទៅពិសេសអ្នកមានសិលអ្នកមានគុណធម៌ចាស់ព្រះទាចាអីចឹងយើងចែកទានដោយមេត្តាចិត្តចឹងទៅដើម្បីឲ្យអ្នកស្លាប់ទាំងអស់នោះជាញាតិទាំងអស់នឹងអនុមោទនាមានតែបុណ្យដែលគាត់អនុមោទនាទេបុណ្យរបស់គាត់នោះឯងទៅជាឧបធម្មកបច្ច័យឬក៏ជាជនកកម្មបច្ច័យដើម្បីឲ្យដំណើរជីវិតរបស់ពួកគាត់នោះបានប្រសើរឡើងបើយើងធ្វើពិធីណាផ្សេងក្រៅពីធ្វើឲ្យគាត់កើតបុណ្យក្នុងចិត្តមិនអាចផ្លាស់ប្ដូរខ្សែជីវិតគាត់បានទេអានឹងនិយាយទៅវាមានហេតុផលនៅក្នុងច្បាប់ធម្មជាតិអញ្ចឹងកម្មនរណានៅតែបោះនៅនោះដដែលឃើញទេហ្នឹងអញ្ចឹងបានព្រះអង្គសម្ដែងពីតក្កណានុពទានឲ្យឧទ្ទិសកុសលនេះមិនមែនបុណ្យយើងទៅជួយគាត់ទេមែនទេគឺយើងធ្វើសេចក្តីល្អយើងធ្វើឲ្យកើតជាទាននាមយៈបុណ្យពេលដែលកើតជាទាននាមយៈបុណ្យហើយយើងបបួលសត្វទាំងអស់នោះជាវិញ្ញាណស្អីណានៃអានឹងហៅតាមអ្នកស្រុកចោះថាជាស្អីក៏ដោយគឺធ្វើយ៉ាងណាឲ្យគាត់ចេះបងអោនចិត្តដើម្បីជ្រះថ្លាជាមួយយើងធ្វើទានដើម្បីឲ្យចិត្តបុណ្យនឹងកើតនៅក្នុងចិត្តគាត់ទើបគាត់អាចកែប្រែផ្លូវជីវិតរបស់គាត់បានបើមិនអាចមកជ្រះថ្លានឹងបុណ្យដែលយើងធ្វើបានទេខ្សែជីវិតមិនដូចចឹងដែរបានអីទៅផ្លាស់ប្ដូរកំណើតរបស់គាត់បើគាត់អត់កើតបុណ្យផងហ្នឹងមិនមែនបុណ្យយើងឲ្យគាត់ប្ដូរជីវិតកើតទេអញ្ចឹងហើយបានមានរឿងប្រសូតច្រើនណាស់ដែលយើងទៅសែនមុខភ្នំមុខអីហ្នឹងវាអត់ប្រយោជន៍ពីព្រោះរបស់ទាំងអស់ហ្នឹងគាត់កើតបុណ្យមិនកើតពួកយើងអត់បានធ្វើជាកុសលផងហ្នឹងយើងអត់បានធ្វើជាទានផងហ្នឹងយើងអត់បានធ្វើស្អីដែលជាអំពើល្អដែលយើងផ្ដល់ឲ្យនៅនេះផ្ដល់ឲ្យនៅនោះដើម្បីឲ្យឃើញថាជាអំពើល្អឲ្យគេត្រេកអរជាមួយយើងឲ្យគេរំភើបចិត្តក្នុងន័យកុសលហ្នឹងប៉ុណ្ណឹងអញ្ចឹងបើទោះជានៅនោះទៅកើតអមនុស្សនៅជុំវិញហ្នឹងក៏ដោយក៏នៅតែត្រូវធ្វើតក្កណានុពទានឲ្យកើតជាកុសលឲ្យឧទ្ទិសដោយមេត្តាចិត្តដើម្បីឲ្យគាត់បើកចិត្តអនុមោទនាឃើញទេអនុមោទនាឲ្យបុណ្យនោះវាកើតក្នុងគាត់ដូចខ្ញុំលើកឧទាហរណ៍ច្រើនដងអាហ្នឹងការឧទ្ទិសបុណ្យនឹងមិនខុសពីការផ្ទេរចំណេះដឹងទេគ្មានពីណាទៅចាប់បច្រកទេឥឡូវឧទាហរណ៍ថាទពធរនឹងចោះយើងកុំនិយាយពីរឿងអ្នកស្លាប់ឥឡូវអ្នករស់ដូចគ្នាចោះខ្ញុំចង់បញ្យលអ្នកស្ដាប់ពីពាក្យអីមួយគឺខ្ញុំត្រូវតែនិយាយបញ្យលបើកបង្ហាញដើម្បីឲ្យអ្នកស្ដាប់នឹងយកទៅគិតដល់គិតយល់ទៅបើវាភ្លឺទាំងអស់គ្នាទៅពាក្យមួយហ្នឹងឧទាហរណ៍ថាពីអីពីហៅថាអកតៈធម៌4ចុះខ្ញុំបញ្យល់ពីនឹងចុះ
យើងមិនដែលឮនេះខ្ញុំនិយាយពីពាក្យអ្នកអត់ដែលឮពីអ្នកអត់ដែលឮថាអូបួនហ្នឹងស្អីគេដល់ផ្ទៀងតិចស្ដាប់បួនហ្នឹងស្អីគេអទី1ហៅថាឆន្ទាគតិឆន្ទាគតិហ្នឹងប្រែថាលំអៀងព្រោះស្រឡាញ់តោសាគតិលំអៀងព្រោះស្អប់ហើយភយាគតិលំអៀងព្រោះភ័យខ្លាចមោហាគតិលំអៀងព្រោះល្ងង់ហើយបញ្យលពាក្យមួយមួយមួយដាក់ចិត្តស្ដាប់ទៅអូចឹងហ៎ចឹងហ៎អញ្ចឹងមានតែការដែលគាត់ដាក់ចិត្តស្ដាប់ហើយយកទៅគិតយកទៅពិចារណាទេទើបអាបញ្ញារបស់គាត់នឹងវាភ្លឺឡើងទៅកំចាត់អាភាពអត់ដឹងពីគាត់ពីមុនហ៎ហ៎ប៉ុន្តែអ្វីដែលនៅក្នុងខ្ញុំនឹងវាមានរត់ចូលទៅគាត់ឯណាប៉ុន្តែបើខ្ញុំអត់បញ្យលទេដើម្បីឲ្យគាត់ស្ដាប់ទេខ្ញុំសរសេរពាក្យហ្នឹងដាក់ក្នុងกระดาษមួយហើយអ្នកចង់ចេះអាពាក្យ4ហ្នឹងនៅមុខខ្ញុំហ្នឹងបាច់ទៅជាតិក្រោយខ្ញុំដុតណាខ្ញុំដុតឲ្យបងឯងសុំបងឯងចេះពាក្យ4ហ្នឹងក្នុងអាកណ្ដាស់ខ្ញុំដុតហ្នឹងចេះលុះមិនរួចមិនឆេះអស់ហើយឃើញទេអញ្ចឹងបានដឹងស្អីទៅក៏ខ្ញុំទៅនិយាយទៅគេថាទៅទៀតប៉ុន្តែបើមិននិយាយមិនភ្ញាក់ទំនៀមទម្លាប់ប្រពៃណីខ្មែរយើងមិនដែលទៅសូត្របាំងស្គូលអីសរសេរឈ្មោះដុតទេមែនទេអត់ទេទៅខ្ញុំទៅបរាំងឃើញលោកធ្វើចឹងថាចឹងឆ្លងតាមចិនដែរសរសេរឈ្មោះទៅដុតណានិចាវិរសង្ខារាហ្នឹងហើយដល់ចឹងទៅតិចទៀតតិចឆ្លងដល់ស្រុកខ្មែរទៀតវាចេះច្រើនឡើងច្រើនឡើងចឹងហើយបនក៏ចឹងដែរចឹងបានព្រះអង្គបង្រៀនពេលដែរនៅក្នុងតារោកុដសោតហ្នឹងថាតារោកុដេសតថនសន្តសង្គេដែលគេសុចទ្វារពាហាពួកប្រែតជាញាតហ្នឹងមកកាន់ផ្ទះនៃញាតអញ្ចឹងបើយើងមាន feeling ថាប្រហែលជាគាត់កោតជាស្អីស្អីនៅចិត្តចិត្តហ្នឹងហើយវានៅក្នុងន័យហ្នឹងឯងនៅក្នុងន័យថាវាមកកាន់ផ្ទះនៃញាតដោយគិតថានេះជាផ្ទះរបស់អញចេះតែមកអញ្ចឹងណាហ្នឹងហើយអញ្ចឹងបើនៅក្នុងន័យហ្នឹងបងឲ្យធ្វើអីទៅតែកណានុប្រទៀនអង្គប្រាប់ឲ្យតើចាំបាច់ទៅរកគ្រូណាទៀតបើប្រពុតប្រាប់ឲ្យយើងវាមិនទុកចិត្តប្រពុតទេរាល់ថ្ងៃហ្នឹងប្រពុតប្រាប់អស់ហើយមានទំពាកសំដែងប្រាប់គ្រប់រឿងទាំងអស់ទៅរកកុតដេសតិតថនដសន្តិសង្គាដកេសុចទ្វារពាហាសតនអាគន្ធ្វាអ្នកការាំងខេរាំងហ្នឹងពួកប្រែតទាំងឡាយមកហើយកាន់ផ្ទះនៃញាតដោយគិតថាជាផ្ទះរបស់ខ្លួនរមៀងឈរនៅចិត្តខាងខ្លះក្រៅជាងខ្លះនេះផ្លូវបែកជា3ផ្លូវបែកជា4ហ្នឹងហើយពួកចាំកើតកំណត់ចឹងចឹងវាចាំវាមករੋញាតរੋអីមករੋជាទីពឹងប៉ុណ្ណឹងគ្នាពឹងវាអត់កើតហើយជាប្រភេទនៃសัตว์ដែលឲ្យដោយដៃអត់កើតព្រះអង្គប្រាប់ចឹងទៀតអញ្ចឹងដើម្បីផ្លាស់ប្ដូរកំណត់របស់ពួកគាត់ទោះឲ្យគាត់ធ្វើបន់គាត់គ្មានទៀនដើម្បីធ្វើទេគ្មានរបស់ដើម្បីធ្វើទេអញ្ចឹងមានតែយើងអ្នកធ្វើបបួលគាត់ឲ្យអជាមួយយើងកាលណាគាត់អជាមួយនឹងអំពើល្អរបស់យើងវាកើតជាបតានុមោទនានៅក្នុងចិត្តរបស់គាត់ឃើញទេអញ្ចឹងបាននៅក្នុងតារោគាត់ទៅសូត្រនឹងប្រាប់អស់លីងអស់លីងលោកសូត្ររាល់តែខែភ្ជុំហ្នឹងមិនមែនតែនយើងជាអាភ្លេចព្រះបានព្រះអង្គថាម៉េចនីកាលបាយនឹងទឹកនឹងបង្អែមចំអាបដែលពួកញាតចូលទៅតាំងទុកហើយតាំងទុកឯណាតាំងទុកដើម្បីឲ្យទៀនហ្នឹងក៏គួរអនុមោទនាដោយពាក្យជាគាថាយ៉ាងនេះថាហ្នឹងពេលយើងយកអីមកដាក់សម្រាប់ឲ្យទៀនហើយហ្នឹងមិនមែនយកទៅសែនទេមិនមែនយកទៅដាក់ឯណាទេធ្វើឲ្យកើតជាបុណ្យទីទាំងវោញាតៃហ្នឹងហោតសកតាហន្តញាតិយោទៀននេះចូលមានដល់ញាតទាំងឡាយសូមញាតទាំងឡាយរបស់ខ្ញុំចូលជាអ្នកដល់នឹងសេចក្តីសុខចុះណាអញ្ចឹងបាននៅក្នុងពាក្យវេជាបាលីខ្មែរយើងតែងមកគាត់យល់រឿងហ្នឹងគាត់មានពាក្យរៀបកលែងល្អដែរកលែងថាអត្តណោសន្តកង្វិយៈអេពេលដែលយកទៀននឹងមកតម្កល់ចំពោះប្រសងអីចឹងហើយគាត់មានពាក្យថាអត្តណោសន្តកង្វិយៈសូមពពុញាតទាំងឡាយនឹងសម្គាល់ថាដូចជារបស់ខ្លួនឃើញណាដើម្បីឲ្យមកចូលរួមធ្វើបុណ្យមួយយើងអត្តណោសន្តកង្វិយៈថាសូមឲ្យអ្នកទាំងឡាយនឹងសម្គាល់ថាតេយ្យធម៌ទាំងអស់នឹងដូចជារបស់ខ្លួនហ្នឹងហើយអនុវោអនុមោទន
nó mô tất thoa nâng ạ nó mô tất thoa nét dạ thay chế tạ xăm bạc tay hệ xe mệt chọn tổ nhé xóm ói ạ nó mô tất nia ạ nó mô tất nia tha đôi bàn phơ cho mua chứ nha lúc ạ nó mô tất nia rồi hái xóm ói xâm rách nó xâm bạc cực dàng chẳng có tìm mối gọt ban xâm bài chật hay gọt đôi chế gọt ban bẩm pinh của sao cho mua dương đài chẳng tớ à tu ạ à, nó mô tình yêu cho mô bụng pinh của sao cho mùa dân á chỉ tu bạch ta nó mô tình yêu bồn cả nó không chặt quạt mến bồn dân năng rốt cho không chặt quạt đấy đôi khi nhóm của dô bì ấy chân á bây dân đã chặt sắp đạp chân tứ à tu dô năng bà nhà luôn anh đã mến bà nhà đã dây nè cái nhé tại bà ọt bà chặt sắp đạp ọt bà chặt bì chà nà tế dây ọt bạc mê tế có bê một chô không chặt dân này đó bê dô ọt mến chay bà nhà nà cái đấy đó bây giờ cứ bà nhạc luôn anh dồn nè ưu tiên họ đưa cụ cần đất bà dồn chứ bà dồn rụp bà môn cho lăng đó sao hồi dồn sắc thơ cao sắc đỏ sài cao sư ta bà nhạc bà nà kê thiện năng bà nhạc bà cụ thiện mến thế bà nhạc bà sắc để cọt khom tròn trap để cọt khom kết khom bì chà nà năng nè chân tụ bây cọt slap chi ấy anh năng hướng tam dịa tha cam tốt bà nà cách để cụ thơ cứ tệ khả nà nốt bà tiền chẳng á à, bình lưu bà thoa chùm rếp xua lục rú khiêm xua xùm nua lục rú mối bêl môn đấy khiêm tay tài sản áp thua rò giúp hai bêl cầm bông tài sản áp gọi đầy luộc rò giúp tớ ca sản áp thua rò bọc khiêm rò giúp tớ chia cổ xó rư ạ cổ xó lục rú dân trẻ thà ọt bê đầy dân lưu nâng dân trẻ thà ọt bà lưu tớ miên chất chế đẹp là miên chất là o với chưa có sợ bà nà kroi bình nâng mơ ở ngục ngôi lưu tớ lưu tớ lưu tớ nâng ảnh chi chất ạ có sợ thông mặt đa vì mình thất đạch ca mọc bọt ấy tế dường mình sẽ đáp cô với cao thông mặt đa à, à thay nó mất thẹn nâng chỉ tu ạ có sợ là chất thông mặt đa vì thuộc ngôi chân tớ mình sẽ đáp cô với cao thông mặt đa chân đài nâng ấy chỉ dù bò bọc chấm sạp tớ là o dân hai có ở dân bàn kích tật đó này bật thua khá là đài bàn là còn chế bà dân sẽ đạp tòa cho mùi bật xong cho mùi nẹ này dây bật tòa lại chẳng dân xâm ràn chẳng ọt cu dân dân ọt cổ rút nẹ xâm lại chẳng á bàn tay bà ta mà xâm lên tam tu rồi xa tam ấy nếu bị ăn miếng bẹp bòn cho mùi nẹ xâm lại anh đề vì chị ụt tích cho rút sập đại cả là máu dân vô tình này thua tê ạ bạn hãy để khi mà ta bắt đầu sản phẩm thì tức là o chiên dương bắt đầu chất tức kinh ấy xinh